ស្អាតវាជាជម្រើសមួយដ៏ល្អខ្លាំងមែនទែនសម្រាប់មនុស្សស្រីសម្រាប់ខ្ញុំផ្ទាល់ខ្ញុំចូលចិត្តជាមួយនឹងសំឡីជូតមុខ To You ព្រោះដោយសារជាមួយនឹងសំឡីជូតមុខ To You នេះគឺខានប្រើយូរហើយអ្វីសំខាន់ណាថ្ងៃហ្នឹងគឺជូតមាត់តែម្ដងព្រោះចង់បង្ហាញប្រាប់បងប្អូនថាថ្ងៃនេះគឺអត់មានប្រើ filter អីទេចាគឺជាមួយនឹងកាមេរ៉ាស៊ីនស៊ីនទេសភាពស៊ីនស៊ីនតែម្ដងចានិយាយពីថាជាមួយនឹងសំឡីជូតមុខនេះបងប្អូនខ្ញុំយូរទៅគឺខានប្រើយូរខ្លាំងមែនទែនដូចជា2 3ខែហើយប៉ុន្តែឥឡូវនេះចាគឺមកប្រើឡើងវិញចាហើយមួយរយៈនេះគឺមិនសូវបានប្រើ skin care ប្រើអីទេដល់ពេលហើយទៅឆ្លុះកញ្ចក់ខ្លួនឯងណាបងប្អូនអើយនិយាយពីថាអូយស្បែកមុខរបស់ខ្ញុំអត់ការទេអញ្ចឹងហើយចាសុំមករៀបចំខ្លួនឯងឡើងវិញចាអូយបងប្អូនគេហៅថានៅពេលជីវិតរបស់យើងគឺមានគេហៅថាបំរែបំរួលបែបហ្នឹងចានិយាយពីថាស្អាតស្អាតស្អាតហើយដល់ពេលហើយខ្ជិលមនុស្សយើងតែខ្ជិលអត់ស្អាតទេបងប្អូននេះសុំ recommend ហ្មងចាអញ្ចឹងជូតពីរសន្លឹកសម្រាប់ខ្ញុំផ្ទាល់បើខ្ញុំជូតដែរខ្ញុំជូតមួយថ្ងៃពីរសន្លឹកជូតផឹកមួយជូតយកមួយអញ្ចឹងឯណាព្រោះសលៃជូតមុខនេះគឺលក់ដាច់ខ្លាំងមែនតែនចាអតិថិជនគឺគ្រប់ត្រូលខ្លាំងមែនតែនជាមួយនឹងសលៃជូតមុខសម្រាប់បងប្អូនដែលមានបញ្ហាមុខជាំមុខអីរុយមុខខ្មៅស្អាតមុខមុនមុនខ្ទុះមុនតូចមុនធំឲ្យបងប្អូនអាចប្រើជាមួយនឹងសលៃបានពីព្រោះសលៃនេះនៅពេលដែលយើងប្រើហើយវាជួយបញ្ចេញចាមុនក្បាលខ្មៅរបស់យើងចេញពីលើស្បែកមុខបានល្អខ្លាំងមែនទែនណាបងប្អូនចាអ្វីដែលសំខាន់ចាបន្ទាប់ពីយើងបានជូតជាមួយនឹងសំឡីជូតមុខហើយមានអារម្មណ៍ថាស្បែកមុខរបស់យើងគឺស្រឡះស្រួលខ្លាំងមែនទែនអឺមានអារម្មណ៍ថាគឺអស់ក្អែតែម្ដងបងប្អូននៅពេលណាដែលយើងអត់បានជូតជាមួយនឹងសំឡីជូតមុខឬក៏ remove អីទេមានអារម្មណ៍ថាអូយស្បែកមុខរបស់យើងគឺសិតតែក្អែខ្លាំងខ្លាំងតែម្ដងចាទៅពេលដែលយើងបានជូតហើយមានអារម្មណ៍ថាវាមានអារម្មណ៍ថាស្រាមុខហើយជូតហើយមានអារម្មណ៍ថាអូយគួរឲ្យពេញចិត្តខ្លាំងមែនទែនជាពិសេសជាមួយនឹង remove make up សម្រាប់ខ្ញុំចូលចិត្តជាមួយនឹងសំឡីពណ៌ក្រហមចាដោយសារសំឡីពណ៌ក្រហមជាសំឡីដែលជួយព្យាបាលតែសំឡី remove ក៏ខ្ញុំចូលចិត្តដែរ remove នៅពេលណាខ្ញុំចូលចិត្ត remove នៅពេលតែញ៉ាំការញ៉ាំអីគេចឹងណាព្រោះអីជាធម្មតាខ្ញុំនៅផ្ទះចេះហាគឺខ្ញុំមិនសូវដែរទេជាមួយនឹងការផាត់ color ថ្ពណ៌ឬក៏អឺផាត់ម្សៅក្រាស់ក្រាស់អីអញ្ចឹងឯណាបងប្អូនចាអញ្ចឹងហើយខ្ញុំប្រើតែតែប៉ុណ្្នឹងទេព្រលឹមឡើងគឺអឺជូតជាមួយនឹងសលៃហើយដាក់ជាមួយនឹងទឹកតបហើយដាក់ជាមួយនឹង sunscreen របស់យើងហើយសម្រាប់ sunscreen នេះបងប្អូនដឹងអត់គេមាន promotion ទៀតចាទិញមួយថែមមួយតម្លៃត្រឹមតែ15ដុល្លារទេអឺសម្រាប់ sunscreen នេះខ្ញុំស្រឡាញ់សាច់មែនទេណាបងប្អូនបងបងប្រុសប្រុសក៏អាចប្រើបានដែរជាមួយនឹង sunscreen នេះនៅពេលដែលបងប្អូនលាបមានអារម្មណ៍ថាសាច់ cream មកគេគឺ smooth ហើយលក្ខណៈថាអត់មានសូវមាន BB ទេប៉ុន្តែមានការពារកម្ដៅថ្ងៃរហូតដល់50 PA បូកបូកគឺជួយស្បែកមុខខ្លាំងមែនទែនជួយជំរុញស្បែកមុខធ្វើឲ្យស្បែកមុខរបស់យើងស្អាតអ្វីសំខាន់ខែនេះគឺជាខែដែលមានកម្ដៅថ្ងៃមែនទែនចាអញ្ចឹងគឺការពារពីពន្លឺ UV ព្រះអាទិត្យបានល្អរហូតដល់50 PA បូកបូកនិយាយពីថាដាក់ប្រមាណក៏ចូលដែរបងប្អូននិយាយពីថាដាក់ហើយនិយាយពីថាស្បែកមុខរបស់យើងគឺគីឡូគីឡូអញ្ចឹងហ្មងខ្ញុំចូលចិត្តលាបអ្នកបងប្អូនអើយចាខ្ញុំចូលចិត្តអឺបើសួរថាខ្ញុំម្សៅហុយជាមួយនឹង cushion ចាជាមួយនឹងម្សៅផាត់ចាចូលចិត្តមួយណាខ្ញុំជាធម្មតាខ្ញុំនៅផ្ទះខ្ញុំចូលចិត្តតែប៉ុណ្ណឹងមួយលេការពារហើយ BB នេះគឺជា BB ដែលបិទស្នាមបានល្អខ្លាំងមែនទែនហើយខ្ញុំចូលចូលចិត្តប្រើដែរជាមួយនឹង BB នេះហើយអ្វីសំខាន់ BB មួយនេះគឺជាផលិតផលស្តង់ដារកូរ៉េណាបងប្អូនចានិយាយពីថាតបនៅលើស្បែកមុខទៅនិយាយពីថាស្បែកមុខរបស់យើងគឺស្អាតហើយ smooth ថែមទៀតណាបងប្អូនចាអញ្ចឹងបងប្អូនចាជាមួយនឹង BB របស់យើងនេះគឺល្អខ្លាំងមែនទែនបងប្អូនណាដែលចង់បានស្បែកមុខចាបិទបាំងស្នាមប្រើ BB ពណ៌ខៀវនេះគឺល្អខ្លាំងមែនទែនសម្រាប់ខ្ញុំហ្មងគឺ the best seller សម្រាប់ខ្លួនឯងចាលក់ខ្លួនឯងប្រើខ្លួនឯងតែម្ដងបងប្អូនអើយនិយាយពីថាល្អប្រើខ្លាំងមែនទែនហើយសម្រាប់បងបងចង់បានបងខ្ញុំធ្វើមិនទិញបានបងបងអាចធ្វើការ inbox chat មកបានណាចាគឺយើងមានលក់ដុំហើយនឹងរាយជាមួយនឹងផលិតផលរបស់ម៉ៃរួយរបស់យើងគ្រប់មុខតែម្ដងនិយាយពីថាដាក់នៅលើស្បែកមុខហើយធ្វើឲ្យស្បែកមុខយើង smooth ហើយស្រឡះស្រួលបានល្អខ្លាំងមែនទែនណាបងប្អូនចាបន្ទាប់មកខ្ញុំចូលចិត្តលាបជាមួយនឹងអឺអឺប្រវេមាត់ធម្មតាធម្មតាស្រាស្រាអញ្ចឹងណាលាបជាមួយនឹង lip របស់យើងវេមាត់អីចឹងទៅព្រោះ lip នេះជួយឲ្យវេមាត់យើងស្អាតអត់ឲ្យវេមាត់យើងខ្មៅទេអញ្ចឹងនេះគឺជា set ពេលព្រឹកព្រលឹមរបស់ខ្ញុំនៅក្នុងថ្ងៃច័ន្ទ។